នៅក្នុងឱកាសជួបសំណេះសំណាលសួរសុខទុក្ខសិក្សាស្វែងយល់និងចូលរួមជួយដោះស្រាយអំពីបញ្ហាប្រឈមរបស់បងប្អូនកសិករដាំបន្លែសុខភាពចំនួន25គ្រួសារនៅក្នុងភូមិធនុស្តចាបឃុំស្នាមព្រះស្របកានខេត្តពោធិ៍សាត់កាលពីពេលថ្មីៗនេះឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលកម្ពុជាចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់និងលោកជំទាវជាខេងបានសម្រេចបរិច្ចាគធនធានផ្ទាល់ខ្លួនជីស្រះមួយកន្លែងសម្រាប់យកទឹកស្រោចស្រពលើដំណាំបន្លែដែលកន្លងមកពួកគាត់ប្រើប្រាស់តែទឹកអណ្ដូងតូចតាចជាលក្ខណៈគ្រួសារធ្វើឲ្យការដាំដុះជួបបញ្ហាប្រឈមនិងស្មុគស្មាញច្រើនឯកឧត្តមសុយសែមបានថ្លែងថាក្រោយពីបានចុះសិក្សាស្វែងយល់អំពីលក្ខណៈភូមិសាស្ត្រឃើញថានៅក្នុងតំបន់នេះជួបបញ្ហាប្រឈមខ្លាំងនោះគឺប្រភពទឹកសម្រាប់ការស្រោចស្រពផលដំណាំបន្លែព្រោះថារយៈពេលកន្លងមកបងប្អូនប្រជាកសិករដាំបន្លែជាទូទៅពួកគាត់ប្រើប្រាស់តែទឹកអណ្ដូងតូចៗតាមគ្រួសារនីមួយៗមិនអាចគ្រប់គ្រាន់ទៅតាមតម្រូវការដាំដុះនោះឡើយដូចនេះដោយមើលឃើញពីការលំបាកនិងពីការខិតខំប្រឹងប្រែងនិងឧស្សាហ៍ព្យាយាមមិនដែលទំនេរក្នុងការដាំដំណាំបន្លែបង្ការសុវត្ថិភាពគ្រប់រដូវកាលរបស់បងប្អូនប្រជាកសិករទាំង25គ្រួសារនៅក្នុងភូមិធនុសចាបឃុំស្នាមព្រះដើម្បីបង្កើនជីវភាពគ្រួសារឲ្យកាន់តែប្រសើរពិសេសក្នុងដំណាក់កាលនៅលើពិភពលោកនិងនៅក្នុងប្រទេសកម្ពុជាកំពុងជួបបញ្ហាជំងឺ Covid-19 នោះឯកឧត្តមនៅលើកជំទាវបានសម្រេចជួយជីកស្រះទឹកមួយកន្លែងសម្រាប់ប្រើប្រាស់ជារួមនៅក្នុងមកនេះដើម្បីស្រោចស្រពនិងពង្រីកការដាំដុះដំណាំបន្លែបង្ការឲ្យបានគ្រប់ក្រុមគ្រួសារនិងមិនធ្វើចំណាក់ស្រុកដូចមុនទៀតឡើយឯកឧត្តមបានបញ្ជាក់ជូនថាស្រះទឹកដែលត្រូវជីកនោះស្ថិតនៅលើដីបឹងបួររបស់រដ្ឋដែលមានប្រជាកសិកររស់នៅជុំវិញនិងនិយមដាំបន្លែបង្ការជាលក្ខណៈគ្រួសារហើយត្រូវបានប្រគល់ជូនឲ្យក្រុមហ៊ុនក្នុងស្រុកជាអ្នកមកការជីកក្នុងរយៈពេល30ថ្ងៃឲ្យរួចរាល់ជាស្ថាពរដោយចាប់អនុវត្តនៅថ្ងៃទី8ខែសុភាឆ្នាំ2020តទៅដែលមានបណ្ដោយ333ម៉ែត្រទទឹង30ម៉ែត្រនិងជម្រៅ5ម៉ែត្រលោកឡាយវិសិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនិសានខេត្តក៏ដូចបងប្អូនប្រជាកសិករទទួលផលបានសម្ដែងនៅទឹកចិត្តសប្បាយរីករាយនិងសាទរក្រៃលែងដែលបានទទួលស្រះទឹកដែលមិនធ្លាប់មានពីមុនមកឥឡូវត្រូវបានចេញជារូបរាងជាចំណងដៃដ៏ថ្លៃថ្លារបស់ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលកម្ពុជាចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់នៅលោកជំទាវជាខេកតំណាងប្រជាពលរដ្ឋបានរៀបរាប់ឲ្យដឹងថាស្រះទឹកដ៏ធំនៅក្បែរចំការរបស់ពួកគាត់ពិតជាមានលក្ខណៈងាយស្រួលក្នុងការយកទឹកមកស្រោចស្រពដំណាំបន្លែបង្ការមិនដូចកាលពីមុនប្រើប្រាស់អណ្ដូងមិនគ្រប់គ្រាន់ដូចនេះក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រែក្លាយតំបន់ជនបទមានទឹកមានប្រឡាយមានភ្លើងនិងមានផ្លូវខ្វាត់ខ្វែងនៅពេលទទួលបាននៅស្រះទឹកមួយដ៏ប្រណិតនេះក្នុងនាមប្រជាកសិករបដិញ្ញាចិត្តខិតខំប្រឹងប្រែងនិងពរីការដាំដុះដាំបន្លែបង្ការស្របទៅតាមស្ថានភាពជាក់ស្ដែងដើម្បីបង្កើនជីវភាពគ្រួសារនិងឆ្លើយតបទៅនឹងតម្រូវការទីផ្សារស្របពេលប្រជាពលរដ្ឋស្ថិតក្នុងដំណាក់កាលទប់ស្កាត់នៃជំងឺ Covid-19 ជាមួយគ្នានោះជំរុញផលិតផលផ្សារភ្ជាប់ទីផ្សារព្រមទាំងលើកកម្ពស់វិស័យឯកជនទាំងអ្នកទទួលទិញនិងទាំងអ្នកផលិតទៅតាមយន្តការនៃកិច្ចសន្យាជាឱកាសមួយក្នុងការពង្រឹងវិស័យឯកជនជាមួយស្ថាប័នរដ្ឋនិងសហគមន៍បានសមស្របដែលអាចឈានទៅកាត់បន្ថយការនាំចូលបន្លែពីក្រៅប្រទេសជិតខាងបានមួយកម្រិតថែមទៀត